នរណាមិនខឹងបងប្អូនទុកម៉ូតូមិនមែនទុកតែឯងណាមកផ្ទះជួលទុកនៅនឹងទាំងអស់ប៉ុន្តែបាត់តែម៉ូតូគាត់មិនដឹងយ៉ាងម៉េចបាត់ពីរដងតែគាត់អ្នកផ្សេងបាត់ទេកន្លែងទុកម៉ូតូបងប្អូននេះមានសោសន្លិចអីត្រឹមត្រូវហើយសោនេះបើតាមអ្វីដែលមើលជាក់ស្ដែងឃើញថាអត់មានស្នាមគោះហើយទេហើយទេហើយនៅកន្លែងដាក់ម៉ូតូនេះរាល់អ្នកដែលមានម៉ូតូគឺត្រូវតែមានសោម្នាក់មួយម្នាក់មួយអញ្ចឹងអ្វីដែលគាត់សន្និដ្ឋានគាត់ថាអាចនឹងអ្នកក្នុងមិនអាចដាក់ក្រៅទេចោលស្រុកមិនឲ្យដីចោលព្រៃក៏មិនហ៊ានដែរនេះបើតាមអ្វីដែលគាត់លើកឡើងប្រាប់ មិនមកក្រ គាត់ថាចេះបងគាត់ថាបាត់តែម៉ូតូគាត់ម៉ូតូអ្នកនៅនឹងអត់ដែរបាត់ហ៎ម៉ូតូគាត់បាត់ពីរដងហើយនៅតែហ្នឹង អឺចឹងដឹងដែរដល់ចឹងបាក់ ហ្នឹង ដែរ បាត់ដងពីរគ្រឿងបាត់ បាយបើសិនជាបាយបាយយល់យ៉ាងម៉េចដែរឧទាហរណ៍បើបាយនៅផ្ទះជួលមួយហើយម៉ូតូគេផ្សេងផ្សេងអត់បាត់ទេដាក់មួយគ្នាទាំងអស់តែបាត់តែម៉ូតូបុគ្គលយើងម្នាក់ឯងហើយបាត់រហូតដល់2ដងបើសិនជាបាយបាយយល់មិនដែរ ដឹងមិនមានតែគ្នាគាត់អ្នកយក បាទអរគុណបង តែផ្សេងយកយកតែគ្នាគាត់មានគាត់មានតែគ្នាគាត់អ្នកយក បងបាយមិនទៅបាត់ម៉ូតូវាញឹកញាប់ពេកហ្មង ពីរដងបង ពីរដងមកបាក់ធ្វើអារម្មណ៍ហ្មង ហ្នឹង ហើយការសន្និដ្ឋានរបស់យើងថាតើការបាត់ហ្នឹងមកពីអ្នកក្រៅឬមកក៏មកពីអ្នកក្នុង អ្នកក្នុង អ្នកក្នុងហ្មង ហ្នឹងហើយ មិនប៉ុនកតាជំរុញចិត្តឲ្យយើងគិតថាជាអ្នកក្នុងបង អីយើងគិតព្រោះអីសោផ្ទះចេញតោមានតែតុបទេ អូមានតែអ្នកនៅក្នុងហ្នឹងទេ ហ្នឹង អញ្ចឹងមានន័យថាផ្ទះជួលហ្នឹងគឺរាល់អ្នកដែលស្នាក់នៅគឺតែងតែមានសោទាំងអស់គ្នា ហ្នឹងហើយ គីឡូចោលគាត់ចេះច្រឡំ អត់មានទេបង មែន ខ្ញុំសន្និថាថាមានតែតុបចេញចូលរៀងខ្លួនមានតែ ចាប់ ចាប់ ពេកហើយបបាក់ទៅវរងឃើញបាយតដល់ជាងផងអីផងអូខឹងពេក ហ្នឹងហើយពីនិយាយទៅពីរដងហើយ បាត់ពីរដង ហ្នឹងហើយ ម៉ូតូម៉ាយគេខ្លះបង អាសង13មួយឥឡូវបិទ បេត បាត់បាត់ពេកហើយអញ្ចឹងតាមការសន្និដ្ឋានរបស់បងឯងច្បាស់ការគឺថាអ្នកក្នុងគ្មានអ្នកក្រៅណាទេ ហ្នឹងហើយ តែតែបើចោលចោលបាយពេលខ្លះសោមកអីក៏វាដាក់ចូលមានជំនាញនេះ ពួកអីខ្ញុំចេញចូលរាល់ដងទុកអាទុកកន្លែងដាក់ម៉ូតូហ្នឹងបើកចោលបណ្ដោយខ្ញុំឆាតប្រាប់ប្រាប់បងខ្ញុំរហូតហើយបងខ្ញុំឆាតប្រាប់ចាស់ផ្ទះរហូត បងប្អូនជាទីមេត្រីសូមសរុបជារួមមកវិញជុំវិញនឹងករណីនេះមានន័យថាបងប្រុសគាត់បានបាត់ម៉ូតូនៅកន្លែងម្លប់ផ្ទះជួលរបស់គាត់ដែលរស់នៅណាកន្លែងហ្នឹងមានន័យថាកន្លែងជាដាក់កន្លែងដាក់ម៉ូតូប៉ុន្តែម៉ូតូដែលបានបាត់ហ្នឹងគឺបាត់តែម៉ូតូគាត់ទេហើយបាត់រហូតដល់2ដងហើយម៉ូតូគេផ្សេងផ្សេងដែលដាក់នៅកន្លែងហ្នឹងអត់ដែរបាត់សោះហើយកន្លែងដែលដាក់ម៉ូតូហ្នឹងគឺជាទូទៅមានសោម្នាក់មួយរាល់អ្នកដែលមានម៉ូតូចេញចូលនៅខាងក្នុងនេះហើយឃើញថាឥឡូវនេះគាត់ខឹងសបាខ្លាំងមែនទែនហើយអ្វីដែលគាត់លើកឡើងហ្នឹងបងព្រោះថាបាត់គេដែរខ្ញុំថាទេបាត់តែខ្ញុំដល់ពេលអញ្ចឹងអត់យល់ហើយកន្លែងបន្ទប់ជួលដែលគាត់បានស្នាក់នៅហើយបាត់ម៉ូតូហ្នឹងគឺស្ថិតនៅក្នុងសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញអញ្ចឹងខ្ញុំក៏សូមអំពាវនាវទៅដល់សមត្ថកិច្ចគ្រប់លំដាប់ថ្នាក់សូមមេត្តាជួយពិនិត្យមើលជុំវិញនឹងករណីនេះផងតើហេតុអីបានជាបាត់តែម៉ូតូគាត់ម្នាក់ឯងអញ្ចឹងម៉ូតូអ្នកផ្សេងដែលគេដាក់នៅនឹងដែរគេជួលនៅនឹងដែរមិនក៏មិនបាត់ហើយបន្ទប់ហ្នឹងគឺលក្ខណៈបែបបន្ទប់ជួលបងប៉ុន្តែគេមានបន្ទប់មួយសម្រាប់ដាក់ម៉ូតូហើយរកកន្លែងដាក់ម៉ូតូហ្នឹងគេមានសោសម្រាប់ការបើកចេញចូលអីផ្សេងៗនេះបើតាមអ្វីដែលគាត់លើកឡើងប្រាប់មកខ្ញុំបងប្អូនជាទីមេត្រីជុំវិញនឹងព័ត៌មាននេះខ្ញុំបាទមាសរាមាត់រហ័សសម្ដីត្រង់មិនមានអ្វីច្រើនទេគ្រាន់តែចង់ជម្រាបជូនទៅដល់ពុកម៉ែបងប្អូនឲ្យបានដឹងនិងជ្រាបជាព័ត៌មានតែប៉ុណ្ណេះប្រសិនបើខ្ញុំបាទមានអ្វីបន្ថែមជុំវិញនឹងព័ត៌មាននេះខ្ញុំបាទមាសរានឹងធ្វើការ update និងរាយការណ៍ជូនពុកម៉ែបងប្អូនឲ្យបានដឹងនិងជ្រាបជាព័ត៌មានបន្តបន្តបន្ថែមទៀតផងដែរខ្ញុំបាទមាសរាក៏សូមអរគុណនិងសូមគោរពលា។